រឿងខ្ញុំស្អប់ម្ដាយខ្ញុំម្ដាយរបស់ខ្ញុំជាមនុស្សពិការភ្នែកម្ខាងហើយខ្ញុំតែងមានអារម្មណ៍ខ្មាស់អៀនអ្នកដទៃជាខ្លាំងកាលពីខ្ញុំនៅរៀនបឋមសិក្សាគាត់ដើររើសអេតចាយដើម្បីចិញ្ចឹមជីវិតនិងយកលុយឲ្យខ្ញុំរៀនដោយសារតែបែបនេះទើបខ្ញុំខ្មាស់គេហើយខ្ញុំមិនហ៊ានប្រាប់មិត្តភក្តិថាគាត់ជាម្ដាយរបស់ខ្ញុំទេខ្ញុំចាំបានថាថ្ងៃមួយម្ដាយរបស់ខ្ញុំបានទៅសាលារៀនដែរដើម្បីចូលរួមពិធីជួបជុំឪពុកម្ដាយសិស្សពេលនោះខ្ញុំមានអារម្មណ៍ខ្មាស់គេខ្លាំងណាស់ដោយសារគាត់ស្លៀកពាក់ខោមិនខោអាវមិនអាវខ្ញុំខឹងនឹងគាត់ខ្លាំងណាស់ពីព្រោះខ្ញុំបានប្រាប់គាត់ថាមិនឲ្យមកចូលរួមតែគាត់នៅតែមកខ្ញុំបានគំហុកដាក់គាត់ថាហើយអ្វីបានជាម៉ែធ្វើបែបនេះដាក់ខ្ញុំខ្ញុំពិតជាខ្មាស់គេខ្លាំងណាស់ហើយខ្ញុំប្រើក្រសែភ្នែកសម្លក់គាត់ហើយក៏ចេញពីសាលានោះទៅនៅថ្ងៃបន្ទាប់មិត្តភក្តិក៏ចំអកឲ្យខ្ញុំថាម៉ែឯងពិការភ្នែកម្ខាងនោះហើយជាអ្វីដែលខ្ញុំខ្មាស់គេបំផុតខ្ញុំគ្រាន់តែចង់ឲ្យម៉ែបាត់មុខចេញពីមុខខ្ញុំប៉ុណ្ណោះដូច្នេះខ្ញុំក៏និយាយប្រាប់គាត់ថាម៉ែហេតុអីបានជាម៉ែបាត់ភ្នែកម្ខាងដោយសារតែម៉ែនេះហើយទើបធ្វើឲ្យខ្ញុំខ្មាស់គេហេតុអ្វីបានជាម៉ែមិនស្លាប់តែម្ដងទៅល្អជាងម្ដាយរបស់ខ្ញុំមិនបានឆ្លើយតបមួយម៉ាត់សោះពេលនោះខ្ញុំបានគិតថាខ្ញុំមិនគួរនិយាយបែបនោះដាក់គាត់សោះតែខ្ញុំក៏សប្បាយចិត្តដែរដែលបាននិយាយអ្វីដែលខ្ញុំចង់និយាយឲ្យគាត់ដឹងនៅយប់នោះម៉ោងប្រមាណរំលង12អាធ្រាត្រខ្ញុំក៏បានក្រោកទៅញ៉ាំទឹកនៅឯផ្ទះបាយខ្ញុំបានឃើញម្ដាយខ្ញុំកំពុងអង្គុយសម្រក់ទឹកភ្នែកតែម្នាក់ឯងយ៉ាងស្ងៀមស្ងាត់គាត់មិនហ៊ានយំបញ្ចេញសំឡេងនោះទេប្រហែលជាគាត់ខ្លាចរំខានដំណេករបស់ខ្ញុំខ្ញុំគិតថាគាត់មានការទូចចិត្តចំពោះអ្វីដែលខ្ញុំបាននិយាយតែខ្ញុំក៏មិនចាប់អារម្មណ៍នឹងការទូចចិត្តរបស់គាត់ដែរខ្ញុំក៏បានក្រឡេកមើលគាត់បន្តិចហើយក៏វិលមកវិញទោះបីជាយ៉ាងណាក៏ដោយក៏ខ្ញុំនៅតែស្អប់ម្ដាយខ្វាក់ភ្នែកម្នាក់នេះខ្លាំងណាស់ហើយខ្ញុំបានប្រាប់ខ្លួនឯងថាពេលធំឡើងខ្ញុំនឹងប្រឹងរៀនយើទូបានជោគជ័យដើម្បីកិច្ចផុតពីម្ដាយខ្វាក់ភ្នែកម្នាក់នេះក្រោយមកខ្ញុំក៏ប្រឹងរៀនហើយក៏បានទទួលអាហារូបករណ៍ទៅរៀននៅទីក្រុងដូចបំណងប្រាថ្នាខ្ញុំក៏បានចាក់ចេញចោលម្ដាយទុកឲ្យគាត់រស់នៅម្នាក់ឯងដើម្បីទៅរៀនបន្តនៅទីក្រុងខ្ញុំពេញចិត្តរស់នៅទីក្រុងខ្លាំងណាស់ព្រោះវាធ្វើឲ្យខ្ញុំបំភ្លេចម្ដាយរបស់ខ្ញុំបានពេលខ្ញុំរៀនចប់មហាវិទ្យាល័យខ្ញុំបានរៀបការជាមួយនារីម្នាក់ព្រមទាំងមានកូនប្រុសមួយជីវិតរបស់ខ្ញុំទទួលបានជោគជ័យខ្លាំងណាស់ហើយខ្ញុំក៏បានទិញផ្ទះមួយកន្លែងរស់នៅដោយសុភមង្គលសេចក្តីសុខរបស់ខ្ញុំបានធ្វើឲ្យខ្ញុំភ្លេចម្ដាយរបស់ខ្ញុំមែនតែចៃដន្យអីម្ដាយខ្ញុំមិនដែលភ្លេចខ្ញុំសោះថ្ងៃមួយម្ដាយខ្ញុំក៏បានមករកខ្ញុំដល់ផ្ទះខ្ញុំឆ្ងល់ខ្លាំងណាស់ហេតុអ្វីក៏ពិភពលោកនេះចង្អៀតខ្លាំងម្ល៉េះភ្លាមនោះដែរស្ត្រីខ្វាក់ភ្នែកនោះក៏បានរត់មកខ្ញុំពេលនោះខ្ញុំក៏ធ្វើពុតជាមិនស្គាល់គាត់ដោយសួរថាតើមីងជានរណាមីងមករកនរណាខ្ញុំមិនស្គាល់មីងទេគាត់ក៏បានហុចក្រដាស់តូចមួយឲ្យខ្ញុំមើលនៅក្នុងក្រដាស់នោះគឺមានឈ្មោះខ្ញុំនិងអាសយដ្ឋានផ្ទះរបស់ខ្ញុំតែទោះជាយ៉ាងណាខ្ញុំក៏មិនចង់ទទួលស្គាល់គាត់ដែរព្រោះខ្ញុំខ្លាចប៉ះពាល់ដល់កិត្តិយសរបស់ខ្ញុំខ្ញុំក៏ស្រែកខ្លាំងដើម្បីឲ្យគាត់ដឹងថាខ្ញុំមិនធ្លាប់ស្គាល់គាត់ពិតប្រាកដមែនហើយនិយាយថាហេតុអ្វីបានជាមីងហ៊ានចូលមកក្នុងផ្ទះខ្ញុំហើយធ្វើឲ្យកូនខ្ញុំខ្លាចបែបនេះឆាប់ចេញពីទីនេះទៅពេលនោះម្ដាយខ្ញុំបានឆ្លើយយ៉ាងសុភាពថាសំទោសប្រហែលជាខ្ញុំច្រឡំអាសយដ្ឋានហើយមើលទៅរួចគាត់ក៏ដើរចេញទៅបាត់ខ្ញុំអរគុណព្រះជាម្ចាស់ខ្លាំងណាស់ដែលគាត់ពិតជាចំណាំមុខខ្ញុំមិនបានពិតមែនហើយខ្ញុំក៏ធូរក្នុងចិត្តដែរខ្ញុំប្រាប់ខ្លួនឯងថាខ្ញុំនឹងមិនខ្វល់ពីរឿងនេះទៅទៀតទេក្នុងជីវិតរបស់ខ្ញុំថ្ងៃមួយខ្ញុំទទួលដំណឹងថាសាលាដែលខ្ញុំធ្លាប់រៀនការពីបឋមសិក្សាបានផ្ញើសម្បុតមកខ្ញុំដើម្បីចូលរួមកម្មវិធីជួបជុំអតីតសិស្សទាំងអស់ខ្ញុំមិនចង់ទៅសោះតែដោយសារការទៅទូជពីនាយកសាលានិងមិត្តភ័ក្តិផងនោះខ្ញុំក៏ដាច់ចិត្តទៅដោយកុហកប្រពន្ធខ្ញុំថាមានកិច្ចការផ្នែកជំនួយសំខាន់ខ្ញុំបានធ្វើដំណើរទៅសាលារៀនដែលខ្ញុំធ្លាប់រៀនការពីវ័យកុមារដើម្បីចូលរួមក្នុងពិធីជួបជុំដោយមិនបានចូលផ្ទះម្ដាយខ្ញុំទេក្រោយពិធីជួបជុំរួចមកខ្ញុំក៏បានធ្វើដំណើរទៅខ្ទង់កញ្ចាស់ដែលម្ដាយខ្ញុំស្នាក់នៅពីព្រោះខ្ញុំចង់ដឹងថាតើម្ដាយរបស់ខ្ញុំនៅទីនោះទៀតឬអត់ខ្ទង់កំសត់ដែលនៅឆ្ងាយពីគេឯងមានសភាពស្ងាត់ជ្រងដូចជាពុំមានមនុស្សនៅសោះខ្ញុំក៏ដាច់ចិត្តដើរចូលទៅក្នុងខ្ទង់ព្រោះចង់ដឹងហេតុការណ៍ពិតប្រាកដពេលខ្ញុំទៅដល់គ្មានអ្វីនៅសល់ក្រៅពីកញ្ចប់អតិថិជនមួយកញ្ចប់ដាក់នៅលើធ្នើមួយស្រោបដោយសំបុកពីងពីងនិងក្រដាស់មួយសន្លឹកនៅក្រោមកញ្ចប់នោះគំនិតពិចារណាធ្វើជាកូនមិនត្រូវរំលើគុណចំពោះឪពុកម្ដាយយើងមានជីវិតរស់នៅថ្ងៃនេះមានបុណ្យស័ក្តិមុខមាត់កិត្តិយសបែបនេះគឺគុណឪពុកម្ដាយជាអ្នកផ្ដល់កំណើតឲ្យលោកមិនហ៊ានគិតរំពឹងពីផលស្នងពីកូនសំបីបន្តិចលោកចង់បាននឹងឃើញកូនមានសេចក្តីសុខមានអនាគតល្អនិងមានសុភមង្គលយើងជាកូនត្រូវដឹងគុណនិងសងគុណគាត់ទោះគាត់ជាមនុស្សខ្វាក់ភ្នែកពិការផ្នែកណាមួយនៃរាងកាយទាបទឿស្មៅយ៉ាងណាក៏ដោយ
ព្រោះគាត់ជាអ្នកមានគុណមហាសាលគ្មានអ្វីប្រៀបធៀបបានយើងមានសាច់ត្រឡប់ត្រឡន់បែបនេះដោយសារចំណីអាហារដែលឪពុកម្ដាយជាអ្នកផ្ដល់ឲ្យដូច្នេះសាច់ឈាមរបស់យើងគឺជាសាច់ឈាមរបស់ពួកគាត់ហើយជាសាច់ឈាមរបស់ពួកគាត់ហើយយើងជាកូនត្រូវធ្វើយ៉ាងណាចំពោះគាត់ត្រូវសងគុណគាត់ដោយខ្ពើមរអើមចាក់ចេញពីគាត់ទុកឲ្យគាត់រងទុក្ខលំបាកព្រួយបារម្ភស្លាប់ដោយឯកាដូចក្នុងសាច់រឿងខាងលើនេះបែបនឹងតើមែនទេឪពុកម្ដាយដែលពីការពីកំណើតជាកំហុសរបស់ពួកគាត់ឬតើពួកគាត់ចង់មានកាយសម្បទាល្អដូចគេឯងទេប្រភពសៀវភៅទឹកចិត្តម៉ែអើ